ាទីប្រវត្តិសិល្បករខ្មែរអញ្ជើញឡើងរមរមចង្វាងសារវ៉ាត់រមកុំប្រកាន់ណាទាំងប្រុសទាំងស្រីអញ្ជើញឡើងរមរមចង្វាងសារវ៉ាត់រមកុំប្រកាន់ណាទាំងប្រុសទាំងស្រីមួយធាត់មួយសោមក៏មានតើទោះអីមួយវែងមួយខ្លីក៏វាសមដូចនេះបាទលោកអ្នកស្ដាប់វិទ្យុបរាំងអន្តរជាតិ AFI ជាទីគោរពឱកាសនេះនីតិប្រវត្តិសិល្បករខ្មែរបានវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីទៀតហើយហើយក្នុងឱកាសនេះខ្ញុំបាទសេងតារាអ្នកស្រាវជ្រាវប្រវត្តិអ្នកចម្រៀងកវីនិពន្ធនិងតន្ត្រីករជើងចាស់សូមនាំអារម្មណ៍លោកអ្នកស្ដាប់មកតាមដានស្ដាប់នៅចម្រៀងរៀមច្បងយើងដែលពិពណ៌នាអំពីបុណ្យចូលឆ្នាំប្រពៃណីខ្មែរយើងដោយសារពេលនេះយើងកំពុងស្ថិតនៅក្នុងរដូវបុណ្យចូលឆ្នាំខ្មែរតែម្ដងដូច្នេះហើយទើបខ្ញុំបាទបានរៀបរៀងនៅបទចម្រៀងពីរោះពីរោះទាំងអស់នោះដើម្បីចាក់ជូនអ្នកទាំងអស់គ្នាឲ្យនឹកឃើញដល់ពិធីបុណ្យប្រពៃណីជាតិដ៏សែនសប្បាយរីករាយនេះនិងមួយទៀតគឺដើម្បីរំលឹកទៅដល់បុព្វការីកវីនិពន្ធតន្ត្រីករជើងចាស់របស់យើងដែលអស់លោកបានកសាងស្នាដៃជាច្រើនបន្សល់ទុកឲ្យយើងស្ដាប់មិនចេះចិនណាយរហូតមកដល់បច្ចុប្បន្ននេះដែលក្នុងនោះរួមមានដូចជាលោកពៅបញ្ចាន់លោកភួងបុប្ផាលោកអ៊ុយហិលលោកគឹមសំអែលលោកគង់ប៊ុនឈឿនលោកស៊ូឆនលោកមៃធីរិតលោកយ៉ាងកាយុនលោកអុកស៊ីណារ៉េតលោកសេងបៀនលោកសំវ៉ាន់ស៊ីលោកមិតសខុនលោកកុលឆេងលោកយាវសុខខេមរៈលោកអុចថុនលោកលីវ៉ាលោកម៉មបុផានីលោកម៉មប៊ុនរាយលោកស្វាយសលោកសំសាវុធលោកថៅខមនីលោកធួងរឿនលោកជួនសុកលោកអឿសំអល់លោកព្រំសំអល់លោកប៉ែនស៊ីផាន់លោកមាសកូលោកទីលីលោកមិញប្រហុលលោកចាបឈុនលោកមណ្ឌិតឈឿននិងលោកឌៀបសានជាដើមបាទទាំងអស់នេះគឺជាកវីនិពន្ធជើងចាស់របស់យើងដែលបានរួមគ្នាកសាងស្នាដៃជាច្រើនផ្នែកសិល្បៈតន្ត្រីហើយដែលបានបន្សល់ជាកេរមរតកឲ្យយើងគ្រប់គ្រប់គ្នារហូតមកដល់បច្ចុប្បន្ននេះខ្ញុំជ្រៀងអ្នករាំបាទហើយជាកិច្ចចាប់ផ្ដើមកម្មវិធីយើងនៅថ្ងៃនេះយើងនឹងបានស្ដាប់បទនារីសម័យជាសំនៀងឆ្លើយឆ្លងរវាងលោកស៊ីនស៊ីសមុទ្រនិងអ្នកស្រីរស់សេរីសុធាប្រគំជាចង្វាក់រាំវង់ជាស្នាដៃនិពន្ធបទភ្លេងនិងទំនុកច្រៀងរបស់លោកស៊ីនស៊ីសមុទ្រសម្រួលតន្ត្រីដោយលោកមេប៊ុនថតថាសនៅអំឡុងដើមទសវត្សរ៍ទី70បាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បទនារីសម័យច្រៀងដោយលោកស៊ីនស៊ីសមុទ្រនិងអ្នកស្រីរស់សេរីសុធាប្រគំជាចង្វាក់រាំវង់រីសម័យណែលៀងពេងខោអាវយេយេតែងខ្លួនខុសគេសំពត់ខើចខើចស្ដីខ្លីបញ្ចេញគល់ផ្លើគល់ផ្លើណែសាច់ឡើងខោជ័យហំសំឡឹងស្រីភ័យអោទោសប្រលឹងជាប្រងវាខុសណាស់ទីចិនស្រីស្រីនាងគេធ្វើអ្វីយ៉ាចង
ពេញបងណែយេយេដូចត្រោះជីវ៉ាយើងញ៉ាំងហឺហាក៏បានគ្រាពេញពេញជាសមមែនរីសម័យណែលៀងពេងខោអាយេយេតែខ្លួនខុសគេសពត់ខោចហើយខ្លីខ្លីបញ្ចេញគល់ផ្លូវគល់ផ្លូវណែសាច់ឡើងខោខ្ចីខំខំឡើងត្រីភ័យអត់លំអងប្រលឹងជាប្រវាខុសណែទីចិនត្រីត្រីជាគេធ្វើអ្វីយ៉ាចង់ត្រីក៏ពួនតម្រាតាទឹកបងស្នែយេយេដូចត្រោះជីវ៉ាអត់ឡើយទេយើងញ៉ាំងហឺហាក៏បានគ្នាពិតជាសមមែនបាទហើយពីនេះយើងងាកមកស្ដាប់លោកជាសាវឿននិងអ្នកស្រីប៉ែនរ៉នម្ដងដែលពីនេះលោកជាសាវឿននិងអ្នកស្រីប៉ែនរ៉នបានដឹកដៃគ្នាឡើងវេទិកាតន្ត្រីច្រៀងឆ្លើយឆ្លងចង្វាក់រាំវង់មួយបទដែលមានចំណងជើងថាម៉ាយឬមុំហើយបទនេះប្រសុទ្ធចេញពីស្នាដៃរបស់កវីគឹមសំអែលគឺលោកគឹមសំអែលនិពន្ធទាំងបទភ្លេងទាំងទំនុកច្រៀងនិងទាំងសម្រួលតន្ត្រីថតជាកាសែតនៅឆ្នាំ1974បញ្ចូលក្នុងកម្រងកាសែតចាហ៊ួយនិងសង្ខ្យាជាកម្មសិទ្ធិនៃហាងថាសនិងកាសែតសាគូរ៉ាសញ្ញាផ្កាសាគូរ៉ាបាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បទម៉ាយឬមុំជាស្នាដៃនិពន្ធរបស់កវីគឹមសំអែលនៅឆ្នាំ1974ញ៉ែញយតែអើលថ្នងហើយមានក្រងសក់ដំណើរញ៉ែញយតែអើលថ្នងហើយមានក្រងសក់មើលទៅត្រង់ណាដូចជាសំឡំព្រឹកមញ៉ែញយខ្យល់បងរលំតើអូនម៉ៃឬនៅមុំទីបងសូមសុំមកសុខបងប្រលឹងព្រៀមបងសូមសុំមកសុខបងប្រលឹងពីផលំតាហេងក្បាប់ផ្ងតាមពីសំបានប៉ុណ្ណឹងតាឆាតប៉ុណ្ណាគ្មានខាតអ្វីទេប៉ុន្តែប្រាថ្នានឹងចៃវាចាពីបងចង់ចឹងស្នាបើមិនស
អាកាជីវាមិនព្រមឆ្លើយយ៉ាងសំប្រកំហើយអីសូមរៀបសិនហើយនៅម្នាក់ហើយចុងសូមរៀបសិនហើយនៅម្នាក់ហើយចុងប៉ុណ្ណឹងតាខាតប៉ុណ្ណាគ្មានខារអ្វីទេប៉ុន្តែសាសនាມັນត្រៃវិជាបងបងចងចិត្តស្នាបើមិនផ្លាច់ការជីវាមិនព្រមឆ្លើយយ៉ាងសំប្រកំហើយអើយសូមរៀសិនហើយនៅម្នាក់ឯងចង់សូមរៀសិនហើយនៅម្នាក់ឯងចង់លោកអ្នកស្ដាប់វិទ្យុបរាងអន្តរជាតិ RFE ជាទីគោរពសូមបញ្ជាក់ថាពីនេះលោកអ្នកកំពុងតាមដានស្ដាប់នាទីប្រវត្តិសិល្បករខ្មែរហើយដែលយើងកំពុងអត្ថាធិប្បាយអំពីកម្រងចម្រៀងដែលតាក់ទងទៅនឹងរដូវពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរហើយជាបន្តទៀតនេះខ្ញុំបាទសេនារានឹងនាំយកចម្រៀងដែលពិពណ៌នាអំពីពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងមកអត្ថាធិប្បាយរៀបរាប់ជូនជាបន្តទៀតបាទហើយពេលនេះខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាមកស្ដាប់ស្នាដៃកវីស្វ័យសំអឿម្ដងដែលពេលនេះកវីស្វ័យសំអឿបាននិពន្ធបទភ្លេងនិងទំនុកច្រៀងជាចង្វាក់រាំវង់មួយបទជូនលោកស៊ីនស៊ីសមុទ្រនិងអ្នកស្រីប៉ែនរ៉នជាអ្នកបកស្រាយដែលបទនេះមានចំណងជើងពិតពីដើមមកថារថយន្តថ្មីថតថាសនៅអំឡុងចុងទសវត្សរ៍ទី60ដឹកនាំភ្លេងប្រគំឬសម្ដែងតន្ត្រីដោយលោកមេប៊ុនបាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បទរថយន្តថ្មីជាស្នាដៃរបស់កវីស្វ័យសំអឿស្មាក់បងដែរឬអូនស្រីឡានថ្មីរូបរាងសង្ហាអត់ណាំងប្រកំចាចារៀមពិតជាស្មោះចិនដាមិនត្រីការរត់យន់បងទេខ្ញុំមិនត្រីពិតជានៅទំនេហើយតើខ្ញុំមិនជឿទេរៀមស្បត់ជូនស្នេហ៍ឲ្យតែមេត្រីរៀមស្បត់ជូនស្នេហ៍ឲ្យតែមេត្រីបងដែរឬអូនស្រីឡានថ្មីរូបរាងសង្ហាអត់ណាំងប្រក
ំចោចារៀមពិតជាស្មងចិនដាមិនត្រីការត់យន់បងទេមិនត្រីការត់យន់បងទេណែសូដាសូដាម្នាក់ឯងខ្លាចត្រែងលោកឯងទេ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 បងពិតជានៅទំនេហើយទៅខ្ញុំមិនជឿទេរៀមស្បត់ជូនស្នេហ៍ឲ្យតែមេត្រីរៀមស្បត់ជូនស្នេហ៍ឲ្យតែមេត្រីស្មាក់បងដែរឬអូនស្រីឡានថ្មីរូបរាងសង្ហាអត់ណាំងប្រកំចោចារៀមពិតជាស្មងចិនដាមិនត្រីការត់យន់បងទេខ្ញុំមិនត្រីការត់យន់បងទេណែសូដាសូដាម្នាក់ឯងខ្លាចត្រែងលោកឯងទេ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 បងពិតជានៅទំនេហើយទៅខ្ញុំមិនជឿទេរៀមស្បត់ជូនស្នេហ៍ឲ្យតែមេត្រីរៀងស្បន់ជូនស្នេហ៍ឲ្យតែមេត្រីបាទហើយជាបន្តនេះកវីស្វាយសំអឿក៏បានរចនាចង្វាក់រាំវង់មួយបទទៀតជូនលោកស៊ីនស៊ីសមុទ្រនិងអ្នកស្រីប៉ែនរ៉នបកស្រាយបន្តដែលបទនេះមានចំណងជើងថាកុំឆ្លើយថាទីច្រៀងថតថានៅអំឡុងចុងទសវត្សរ៍ទី60ហើយបទនេះក៏ស្ថិតក្រោមការចាត់ចែងភ្លេងប្រគំឬសម្ដួលតន្ត្រីដោយកម្ពុជាសាស្ត្រាចារ្យបទភ្លេងមេប៊ុនផងដែរបាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បទកុំឆ្លើយថាទីជាស្នាដៃរបស់កវីស្វាយសំអឿនិងប្រគំជាចង្វាក់រាំវង់សំរងគ្មានផ្ទឹមចិត្តបងសង្ឃឹមសង្ឃឹមរាល់ថ្ងៃហើយទៅក៏មាននិយាយណាថ្លៃហើយទៅក៏មាននិយាយណាថ្លៃខ្ញុំគ្មានបែតៃនឹងដៃសោះទេខ្ញុំគ្មានបែតៃនឹងដៃសោះទេខ្ញុំមានណាស់ខ្ញុំមានគូហើយប្រកបត្រង់ឆ្លើយនាំឲ្យខ្មាស់គេចិនប្រងពិនជាស្មងនឹងស្នេហ៍ចិនពន្ជាស្មងនឹងស្នេហ៍ខ្ញុំឆ្លើយថាទេថាទេណាអូនខ្ញុំឆ្លើយថាទេថាទេណាអូនស្រងសំរងគ្មានផ្ទឹមចិត្តបងសង្ឃឹមសង្ឃឹមរាល់ថ្ងៃហើយទៅក៏និយាយណាថ្លៃហើយទៅក៏និយាយណាថ្លៃខ្ញុំគ្មានបែតៃនឹងថ្លៃសោះទេខ្ញុំគ្មានបែតៃនឹងថ្លៃសោះទេខ្ញុំមានណាស់ខ្ញុំមានគូហើយប្រកបត្រង់ឡើយនាំឲ្យខ្មាស់គេចិនប្រងពិនជាស្មងនឹងស្នេហ៍ចិនប្រងពិនជាស្មងនឹងស្នេហ៍ខ្ញុំឆ្លើយថាទេថាទេណាអូនខ្ញុំឆ្លើយថាទេថាទេណាអូនស្រីស្រងសំរងគ្មានផ្ទឹមចិត្តបងសង្ឃឹមសង្ឃឹមរាល់ថ្ងៃហើយទៅក៏និយាយណាថ្លៃហើយទៅក៏និយាយណាថ្លៃខ្ញុំគ្មាន
ងពនជាស្មងនឹងស្នេហ៍ចិនប្រងពនជាស្មងនឹងស្នេហ៍ខ្ញុំឆ្លើយថាទេថាទេណាអូនខ្ញុំឆ្លើយថាទេថាទេណាអូនបាទហើយជាបន្តនេះយើងងាកមកស្ដាប់ស្នាដៃរបស់កវីអ៊ុយហេលជាថ្មីដែលពេលនេះកវីដែលមានទេពកោសល្យនិងនិស័យនិពន្ធចង្វាក់រាំវងរូបនេះបានរចនាបទភ្លេងនិងទំនុកច្រៀងមួយបទជូនលោកស៊ីនស៊ីសមុទ្រនិងអ្នកស្រីប៉ែនរ៉នបកស្រាយបន្តដែលបទនេះមានចំណងជើងដ៏ល្បីល្បាញថាស្រអែមផល្លាជាស្នាដៃនិពន្ធបទភ្លេងទំនុកច្រៀងនិងសម្រួលតន្ត្រីរបស់កវីអ៊ុយហេលហើយដែលមានលោកម៉ាឡៅពីជួយកែសម្រួលពាក្យពេចន៍ខ្លះៗថតថានៅអំឡុងដើមទសវត្សរ៍ទី70បាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បទស្រអែមផល្លាជាស្នាដៃរបស់កវីអ៊ុយហេលប្រគំជាចង្វាក់រាំវង់ស្រអែមជាជ័យតាស្រីឈ្មោះអ្វីព្រលឹងបងសួរចង់ដឹងនឹងសូមចន្ទូវាសនាស្រីសោះស្គាល់ទួចលួចកោតទុយI'm not afraid to die.
់ហើយជាបន្តនេះយើងមិនទាន់ទៅណាឆ្ងាយពីស្នាដៃកវីអុយហេននៅឡើយទេហើយជាបន្តនេះយើងនឹងបានស្ដាប់បទអស់មួយខែនៅមួយខែជាសំនៀងឆ្លើយឆ្លងរវាងលោកជាសាវឿននិងអ្នកស្រីរស់សេរីសុធាប្រគំជាចង្វាក់រាំវង់ហើយបទនេះប្រសុទ្ធចេញពីស្នាដៃដ៏ល្អវិសេសរបស់កវីអុយហេលគឺលោកនិពន្ធទាំងបទភ្លេងទំនុកច្រៀងនិងទាំងសម្រួលតន្ត្រីប្រគំដោយវង់ភ្លេងយោធាភិរម្យថតថាសនៅអំឡុងដើមទសវត្សរ៍ទី70បាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បទអស់មួយខែនៅមួយខែជាស្នាដៃរបស់កវីអុយហេលរៀបបាយឲ្យបងអីចាំបងទៅណាទៀនហើយលោកប្តីទៅធ្វើការមួយលោកទៅមានស្រីបងត្រូវទៅយាមនៅការិយាល័យយាមទាំងថ្ងៃយ៉ាងលោកយាមទាំងថ្ងៃនឹងហើយបងយាមបណ្ដាស្រីកូនយើងប្រាប់ខ្ញុំទាំងរាល់ថ្ងៃអងឲ្យលោកប្តីចុះមកទៀតទៅជាសំដីក្មេងកូននិយាយលេងទេស្រីបើវាឃើញបងពេញដប់ស្រីតាមទៅលូមានម្ដងអីយ៉ាក៏មកក្រញ៉ៅកុំខឹងច្រើនពេកឆាប់ចាំងសក់កើតើយើងកូនហើយអីយ៉ាកុំខ្លាចយកត្រូវអាយប្រងឡាក់ក្រែមត្រហងទៅចូលខ្លួនទៅអូននោះព្រៃទៅរៀបបាយឲ្យបងអើយចាំបងទៅណាទៀនហើយលោកប្តីទៅធ្វើការមួយលោកទៅមានស្រីបងត្រូវទៅយាមនៅការិយាល័យយាមទាំងយាមលោកយាមទាំងថ្ងៃនឹងហើយបងយាមបណ្ដាស្រីកូនយើងប្រាប់ខ្ញុំទាំងរាល់ថ្ងៃអងអើលោកប្តីចុះមកទៀតទៅជាសំដីក្មេងកូននិយាយលេងទេស្រីបើវាឃើញបងពេញដប់ស្រីតាមផ្លូវយូរមានម្ដងអីយ៉ាបងមកក្រញ៉ៅកុំខឹងច្រើនពេកឆាប់ចាំងសក់កើតើយើងកូនអើយអីយ៉ាកុំឆ្លើយយកត្រូវអើប្រងឡាក់ក្រែមត្រហងទៅជាប់លិនទឹកអស់នោះទីទៅនឹងហើយប្រោះពេលណាត្រូវទៅយីបាទហើយជាបន្តនេះយើងនៅបានស្ដាប់បទយាមទៀតហើយឬបងជាសំនៀងឆ្លើយឆ្លងរវាងលោកជាសាវឿននិងអ្នកស្រីរស់ស្រីសុធាហើយបទនេះក៏ជាស្នាដៃរបស់កវីអុយហេលផងដែរ
គឺលោកនិពន្ធទាំងបាត់ភ្លេងទំនុកច្រៀងនិងទាំងសម្រួលតន្ត្រីបាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បាត់យាមទៀតហើយឬបងជាស្នាដៃរបស់កវីអ៊ុយហែលត្រូវទៅយាមនៅការិយាល័យយាមទាំងយាមលោកយាមទាំងថ្ងៃនឹងហើយបងយាមបណ្ដាត្រីកូនយើងប្រាប់ខ្ញុំទាំងរាល់ថ្ងៃអង្អើលោកណៃចំអទៀតទៅកុំជឿសំដីក្មេងកូននិយាយលេងទេត្រីបើក្រញៅកុំខឹងច្រើនពេកឆាប់ចាំងសក់កើបើយើងខំហើយអីយ៉ាងកុំខ្លាចយកត្រូវអើប្រងឡាក់ក្រាំងត្រហងជាប់លិនទឹកអុំនោះបីទៅនឹងហើយប្របើថាត្រូវទៅជាងរៀបបាយឲ្យបងអើយចាំបងទៅណាទៀនហើយលោកប្តីទៅធ្វើការមួយលោកទៅមានត្រីបងត្រូវទៅយាមនៅការិយាល័យលោកយាមទាំងយាមលោកយាមទាំងថ្ងៃនឹងហើយបងយាមមិនដើរត្រីកូនយើងប្រាប់ខ្ញុំទាំងរាល់ថ្ងៃអង្អើលោកណៃចំផោទៀតទៅជាសំដីក្មេងកូននិយាយលេងទេត្រីបើវាឃើញបងពិតដប់ស្រីតាមផ្លូវយូមានម្ដងអីយ៉ាក៏មកក្រញៅកុំខឹងច្រើនពេកឆាប់ចាំងសក់ស្កើបើយើងកុំឲ្យអីយ៉ាកុំឆ្លើយយកត្រូវអើប្រងឡាំងក្រាំងត្រហងជាប់លិនទឹកអស់បាទហើយជាបន្តទៀតនេះយើងនឹងបានស្ដាប់ចង្វាក់រាំវង់ជាបន្តទៀតដែលបទនេះមានចំណងជើងថាមកពីនាយធ្លាក់អាយជាសំនៀងឆ្លើយឆ្លងគ្នារវាងលោកស៊ីនស៊ីសមុទ្រនិងអ្នកស្រីរស់សេរីសុធាហើយបទនេះក៏ជាស្នាដៃនិពន្ធផ្ទាល់របស់លោកស៊ីនស៊ីសមុទ្រផងដែរគឺលោកនិពន្ធទាំងបទភ្លេងនិងទាំងទំនុកច្រៀងហើយដែលមានលោកហាសសាឡនជាអ្នកសម្រួលតន្ត្រីប្រគំដោយវង់ភ្លេងរស្មីតន្ត្រីថតជាកាសែតនៅឆ្នាំ1974បញ្ចូលក្នុងកម្រងកាសែតអនុស្សាវរីយ៍បាត់ដំបងទី1ជាកម្មសិទ្ធិនៃហាងថាសនិងកាសែតសាគូរ៉ាសញ្ញាផ្កាសាគូរ៉ាបាទដូច្នេះជាបន្តនេះ
យើងនឹងបានស្ដាប់បទមកពីនាយធ្លាក់អាយច្រៀងដោយលោកស៊ីនស៊ីសមុទ្រនិងអ្នកស្រីរស់ស្រីសុធានៅឆ្នាំ1974បាយជាមួយនឹងអូនបងមកតាំងពីនាយធ្លាក់អាយចរំអាយសាបាយជាមួយនឹងអូនចុះនិចឡាយក៏ធ្វើមុខស្រពូនឬមួយស្រីនឹកកូនយំចាំនៅឯផ្ទះអ្នកអូនកុំខឹងបងខុសហើយប្រលឹងល្ងើមិនដឹងអូននៅក្រមុំអូនអើយអាណិតអូនកុំខឹងបងខុសហើយប្រលឹងល្ងើមិនដឹងអូននៅក្រមុំបងអងវអោកែវឲ្យកុំយំខ្លួនធំពេញក្រមុំយំនាំតែខ្មាស់គេចោះថ្លៃដើមបីលួងចាំស្នាខ្លួនបងអូនយកទេចាអូនផងហើយណាបងបានលោកអ្នកស្ដាប់បទជប្រាំងអន្តរជាតិ AFE ជាទីរាប់អានយ៉ាងមិនដែរក្រោយពីដែលបានស្ដាប់នៅកម្រងចម្រៀងតាក់ទងទៅនឹងរដូវពិធីបុណ្យចូលឆ្នាំខ្មែរទាំងអស់នេះបាទជឿជាក់ថាអ្នកទាំងអស់គ្នាប្រកាសជាកំពុងតែជក់ចិត្តដិតអារម្មណ៍យ៉ាងខ្លាំងនៅពេលដែលបានស្ដាប់បទចម្រៀងរាំវង់សារ៉ាវ៉ាន់ទាំងនេះព្រោះគឺជាបទចម្រៀងដែលប្រសុទ្ធចេញពីទឹកដៃដ៏វិសេសរបស់កវីតន្ត្រីកររៀមច្បងរបស់យើងដូចជាលោកស៊ីនស៊ីសមុទ្រលោកនូញ៉ងលោកមេប៊ុនលោកហាសឡននិងលោកអ៊ុយហេលជាដើមដែលអស់លោកកវីតន្ត្រីកទាំងអស់នេះបានកសាងនូវចម្រៀងជាច្រើនរាប់រយរាប់ពាន់បទបានសល់ឲ្យយើងស្ដាប់មិនចេះជិនណាយរហូតមកដល់បច្ចុប្បន្ននេះអញ្ចឹងហើយបានជាខ្ញុំបាទសេងតារាដែលជាអ្នកស្រាវជ្រាវខិតខំចងក្រងរៀបរាប់ស្នាដៃរបស់លោកយកមកឲ្យអ្នកទាំងអស់គ្នាបានជ្រាបបានដឹងនិងចងចាំទាំងអស់គ្នាបាទហើយនិយាយអំពីចម្រៀងតាក់ទងទៅនឹងពិធីបុណ្យចូលឆ្នាំ7នេះខ្មែរយើងតានេះគឺមានច្រើនរាប់សិបរាប់រយបទនិងមានចម្រុះគ្រប់ចង្វាក់ទាំងអស់តាំងពីរាំវង់សារ៉ាវ៉ាន់ឡាំលាវនិងរាំក្បាច់ជាដើមនិងប្រសូតចេញពីស្នាដៃចម្រុះគ្នារបស់កវីតន្ត្រីកររៀមច្បងយើងកាលពីទសវត្សរ៍ទី60និងទី70នោះសម្រាប់ពីនេះខ្ញុំបាទស៊ីនតារាអ្នកស្រាវជ្រាវប្រវត្តិកវីនិពន្ធតន្ត្រីករខ្មែរយើងជើងចាស់សូមអរគុណនិងសូមគោរពលាបងមកតាំងពីនាយធ្លាក់អាយចរំអាយសប្បាយជាមួយនឹងអូនបងមកតាំងពីនាយធ្លាក់អាយចរំអាយសប្បាយជាមួយនឹងអូនចោមនិចឡាយក៏ធ្វើមុខស្រពូនឬមួយស្រីនឹកកូនយំចាំនៅឯផ្ទះបានជាបងតែខាងខ្មាំងគេណាខ្ញុំ
ិតអូនកុំខឹងបងខោហើយប្រលឹងល្ងើមិនដឹងអូនអើក្រមុំអូនអើយអាណិតអូនកុំខឹងបងខោហើយប្រលឹងល្ងើមិនដឹងអូនអើក្រមុំបងអងវ៉ោកែវឲ្យកុំយំខ្លួនធំពេញក្រមុំយំនាំតែខ្មាស់គេថាបងចង់ឲ្យខ្ញុំជុំយំមានអ្វីមកលោកខ្ញុំមិនប្រងជុំយំទេថាបងចង់ឲ្យខ្ញុំជុំយំមានអ្វីមកលោកខ្ញុំមិនប្រងជុំយំទេណាយចោះថ្លៃដើមបីលួងចិត្តស្នាខ្លួនបងអូនយកទេចាអូនបង